រដ្ឋបាលស្រុកកំពង់ត្របែកខេត្តព្រៃវែងបានពិន័យមនុស្សចំនួន4នាក់នៅក្នុងម្នាក់ៗ2លានរៀលក្រោយពីល្មើសនឹងបម្រាមរបស់រដ្ឋាភិបាលបងប្អូនជាទីគោរពរាប់អានដូច្នេះសូមបងប្អូនមេត្តាគោរពឲ្យបានខ្ជាប់ខ្ជួនការពារយ៉ាងណាកុំឲ្យមានការល្មើសនឹងបម្រាមការល្មើសនៅពេលដែលបងប្អូនចាស់ចេញពីខេត្តមួយទៅខេត្តមួយពីតំបន់មួយទៅតំបន់មួយពីរាជធានីទៅខេត្តពីខេត្តទៅរាជធានីក៏ដូចជាការដឹកមនុស្សបាទចេញពីតំបន់មួយទៅតំបន់មួយនេះគឺជាអំពើខុសច្បាប់នៅក្នុងបម្រាមគោចររបស់ប្រមុខរាជរដ្ឋាភិបាលដូច្នេះបងប្អូនត្រូវតែគោរពឲ្យបានខ្ជាប់ខ្ជួនសូមមេត្តាកុំឲ្យមានទោសហើយត្រូវបងប្រាក់ផាកពិន័យរហូតទៅដល់2លានរៀលបែបនេះបាទការផាកពិន័យចាប់ពី1លានរហូតទៅដល់5លានអាស្រ័យទៅលើកម្រិតរបស់ពុកម៉ែបងប្អូនចំពោះការប្រព្រឹត្តកំហុសនៃបម្រាមចំណែកបរិសខាងទាំង4ខាងលើនេះអស់ម្នាក់4លានរៀលគឺមិនធម្មតាឡើយរដ្ឋបាលស្រុកកំពង់ត្របែកខេត្តព្រៃវែងបានចាត់វិធានការរដ្ឋបាលដាក់ពិន័យអន្តរការចំពោះបុគ្គលដែលមិនគោរពវិធានការរដ្ឋភិបាលនៅក្នុងការទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 និងឆ្លងដល់កាចសាហាវនៅក្នុងប្រកបដោយការគ្រោះថ្នាក់ធ្ងន់ធ្ងរផ្សេងៗទៀតដោយនៅក្នុងម្នាក់ៗត្រូវពិន័យជាប្រាក់ចំនួន2លានរៀលការពិន័យជាប្រាក់ទៅលើមនុស្សទាំង4នាក់ខាងលើដោយសារអនុវត្តទៅតាមអនុក្រឹត្យរបស់រដ្ឋាភិបាលនេះក្នុងបរិបទបាននៃជំងឺ COVID-19 ដែលកំពុងតែមានការឆ្លងក៏ដូចជាមានការបង្កើតឡើងដោយគណៈកម្មាធិការត្រួតពិនិត្យនិងការតាមដានទៅលើការដាក់ពិន័យអន្តរការចំពោះបុគ្គលដែលមិនគោរពវិធានការរដ្ឋបាលនឹងការទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺ COVID-19 និងជំងឺឆ្លងកាចសាហាវនិងប្រកបដោយគ្រោះថ្នាក់ធ្ងន់ធ្ងរផ្សេងៗទៀតនៅក្នុងភូមិសាស្ត្រខេត្តព្រៃវែងលោកជីវសានិនអភិបាលស្រុកកំពង់ត្របែកលោកបានប្រាប់ឲ្យដឹងនៅព្រឹកថ្ងៃទី24ខែមេសាឆ្នាំ2021នេះកាលពីថ្ងៃទី23ខែមេសាឆ្នាំ2021មន្ត្រីនគរបាលយុតិធម៌នៃអធិការដ្ឋានបាទស្រុកកំពង់ត្របែកបានចាត់វិធានការរដ្ឋបាលដាក់ពិន័យអន្តរការល្មើសចំនួន4នាក់ដែលម្នាក់ដែល3នាក់មកពីឃុំចាំងនិងម្នាក់ទៀតមកពីឃុំកនសោមអកផងដែរអភិបាលស្រុកកំពង់ត្របែកលោកបានបញ្ជាក់យ៉ាងដូចនេះថាបុគ្គលខាងលើទាំង4បានល្មើសនឹងអនុក្រឹត្យស្ដីអំពីវិធានការរដ្ឋបាលដើម្បីទប់ស្កាត់កុំឲ្យមានការឆ្លងរីករាលដាលនៃជំងឺ COVID-19 ដូចជាមានចែងនៅក្នុងមាត្រា5គឺមានការរឹតបន្តឹងឬក៏ការហាមឃាត់ការជួបជុំឬក៏ការប្រមូលផ្ដុំបាទនេះមនុស្សអ្នកទាំង4អ្នកគឺបានស្ម័គ្រចិត្តមកបង់ការពិន័យនៅការិយាល័យច្រកចេញចូលតែមួយនៅក្នុងស្រុកកំពង់ត្របែកបន្ទាប់ពីមន្ត្រីនគរបាលបានដឹកពួកគាត់យកទៅដល់កន្លែងធ្វើចតាឡេសានៅតាមភូមិនីមួយនីមួយវិញបើផងដែរចំពោះការផាកពិន័យនេះដោយនៅក្នុងម្នាក់ៗគឺទឹកប្រាក់2លានរៀលលោកអភិបាលស្រុកលោកបានលើកឡើងថាចំពោះការអនុវត្តអនុក្រឹត្យនេះគឺមិនមែនបើធ្វើឡើងដោយសារតែមានការជម្រាបដល់ប្រជាពលរដ្ឋមុននោះទេគឺអាជ្ញាធរបានជម្រាបជូនបានដល់ប្រជាពលរដ្ឋច្រើនលើកច្រើនសារមកហើយនឹងមានសេចក្តីជូនដំណឹងរបស់រដ្ឋបាលខេត្តព្រៃវែងថែមទៀតផងក៏ប៉ុន្តែពួកគាត់នៅតែបន្តធ្វើការល្មើសនិងអនុក្រឹត្យទាំងអស់នេះទើបតែអាជ្ញាធរត្រូវការផាកពិន័យតាមផ្លូវច្បាប់ជាមួយនឹងគ្នាផងដែរលោកអភិបាលស្រុកលោកក៏បានសូមអំពាវនាវនិងសំណូមពរដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ត្រូវអនុវត្តឲ្យបានខ្ជាប់ខ្ជួនទៅតាមសេចក្តីណែនាំរបស់ក្រសួងសុខាភិបាលនិងត្រូវបាទគោរពអនុក្រឹត្យរបស់រដ្ឋាភិបាលនឹងចូលរួមទប់ស្កាត់កុំឲ្យមានការឆ្លងរីករាលដាលនៃជំងឺ COVID-19 ឲ្យបានមានប្រសិទ្ធភាពជាទីបំផុតបងប្អូនជាទីគោរពរាប់អានដូច្នេះបងប្អូនកុំមានការជួបជុំដូចជាការផឹកស៊ីលេងល្បែងឬមួយក៏ចល័តពីតំបន់មួយទៅតំបន់មួយដែលបង្កើតឲ្យមានការខុសនឹងអនុក្រឹត្យបើសិនជាបងប្អូនខុសបានល្មមពីនៃជាប្រាក់ប៉ុន្តែបើខុសធ្ងន់ធ្ងរអាចជាប់ពន្ធនាគារហើយបើមានការពីនៃជាប្រាក់និងបើមានការលំបាកដល់ក្រុមគ្រួសារមិនត្រឹមតែប៉ុណ្ណោះបើបាត់បង់ថវិកាហើយត្រូវជាប់ពន្ធនាគារទៀតដូច្នេះបងប្អូនគួរតែគោរពឲ្យបានខ្ជាប់ខ្ជួនទាំងអស់គ្នាបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe